ាំងពី99រហូតដល់ថ្ងៃនេះគ្មានមេឃុំយួនមេភូមិយួនណាម្នាក់នៅក្នុងខេត្តទាំង4ហ្នឹងមណ្ឌលគិរីរតនគិរីកញ្ចេះស្ទឹងត្រែងទេអត់មានទាំងអស់ហើយខ្ញុំនេះក៏ទៅនៅមណ្ឌលគិរីអង្គដែរខ្ញុំទៅនៅបាន4ឆ្នាំហើយបាទហើយខ្ញុំទៅនៅគៀកព្រំដែនដាក់ដាំទៅទៀតសូមនិយាយដល់រឿងក្តៅប៉ុន្មានថ្ងៃនេះប៉ុន្មានថ្ងៃនេះក្តៅខែវស្សាតែក្តៅភ្លៀងរាល់ថ្ងៃតែក្តៅមិនមែនក្តៅអីទេក្តៅលើ Facebook បាទក្តៅលើ Facebook គឺពាក់ព័ន្ធទៅនឹងរឿងកិច្ចសហប្រតិបត្តិការរវាងកម្ពុជាវៀតណាមឡាវណាដែលខាងវៀតណាមមាន5ខេត្តយើងមាន4ខេត្តឡាវមានប្រហែល4ខេត្តដែរអញ្ចឹងទៅរឿងនេះខ្ញុំមិនចង់មានការបញ្យលអីបន្ថែមច្រើនទេដោយសារតែសម្ដេចធិបតីអូសំទោសសម្ដេចតេជោហ៊ុនសែនបាទបានធ្វើការបញ្យលក្បោះក្បាយរួចអស់ហើយបាទបញ្យលក្បោះក្បាយរួចអស់ហើយហើយរដ្ឋាភិបាលនៅថ្ងៃនេះក៏បានចេញនៅសេចក្តីថ្លែងការណ៍មួយ4ចំណុចច្រានចោលព័ត៌មានរឿងកាត់ដីឲ្យយួននេះបាទសម្ដេចបានបញ្យលតាំងក៏ពិតទៅកិច្ចព្រមព្រៀងនេះអឺកិច្ចសហប្រតិបត្តិការរួមគ្នានេះមានតាំងពីឆ្នាំ1999បានន័យថា24ឆ្នាំមុន25ឆ្នាំមុនមិនមែនតំកើតខែនេះឆ្នាំនេះទេហើយបើនិយាយអំពីការដឹកនាំប្រជុំនឹងជាង10ដងហើយដោយសម្ដេចតេជោមានប្រសាសន៍ចឹងបាទហើយនៅក្នុងខ្លឹមសារនៃកិច្ចសហប្រតិបត្តិការនោះអត់មាននិយាយអ្វីពាក់ព័ន្ធនឹងបូរណភាពទឹកដីឬព្រំដែនអីសូម្បីតែបន្តិចអត់មានទាំងអស់ក្រៅតែពីនិយាយអំពីការសហការអភិវឌ្ឍតាមព្រំដែននៃប្រទេសនីមួយៗហ្នឹងណាធ្វើផ្លូវផ្លាស់ប្ដូរតំណែងទេសចរពាណិជ្ជកម្មណាគឺផ្ដល់ផលប្រយោជន៍ឲ្យជាតិទាំងអស់អត់មានតាំងពី99រហូតដល់ថ្ងៃនេះគ្មានមេឃុំយួនមេភូមិយួនណាម្នាក់នៅក្នុងខេត្តទាំង4ហ្នឹងមណ្ឌលគិរីរតនគិរីកញ្ចេះស្ទឹងត្រែងទេអត់មានទាំងអស់ហើយខ្ញុំនេះក៏ទៅនៅមណ្ឌលគិរីអង្គដែរខ្ញុំទៅនៅបាន4ឆ្នាំហើយបាទហើយខ្ញុំទៅនៅគៀកព្រំដែនដាក់ដាំទៅទៀតគៀកព្រំដែនដាក់ដាំអត់មានយួនណាមកទូត្រាខ្ញុំទេមេឃុំខ្ញុំគឺបងចាស់ណាជាជនជាតិដើមភាគតិចណាមេឃុំខ្ញុំចាស់ណាសូម្បីតែមេភូមិខ្ញុំក៏ជនជាតិដើមភាគតិចដែរហើយបើច្បាយស្រុកអូរៀងខ្ញុំនេះលោកសៀកមនីច្បាយខេតអៃដាំផងសុវណ្ណបាទមានយួនមកពីណា
ហេតុអីបងប្អូនគ្នាបំភ្លៃព័ត៌មានថាកាត់ដីឲ្យយួន5ខែត4ខែតហ្នឹងណាហេតុអីបងប្អូនគ្នាប្រឌិតព័ត៌មានហ្នឹងហើយសម្ដេចនាយកបានបញ្យលឲ្យអត់ស្ដាប់អ្នកខ្ញុំប្រសើរបងអូនស្រីស្អីស្អីជើងឯងស្នូកឃើឈ្មោះស្អីស្អីស្រុងធីវីស្អីលោកថាធីវីគាត់បាននិយាយពាក្យមួយ status មួយខ្ញុំពេញចិត្តណាគាត់ថាវីដេអូនិយាយវែងបញ្យលក្បោះក្បាយយើងអត់ចំណាយស្ដាប់ឯកសាររៀបរាប់លំអិតច្រើនតម្ពួរយើងអត់អានណាហើយដល់តែចំកាន់ចំហោកាត់កាត់កាត់ណាមាន2ព័ត៌មានដែលខ្ញុំមើលពាក្យច្រើនក្នុងខមមិនគាត់ថាថាពួករែងប្រឆាំងកាប់មុខវាថាកាត់ដីឲ្យយួនតែមកតែបងប្អូនយើងមួយចំនួនទៀតគាត់និយាយមានហេតុផលរបស់គាត់គាត់គ្រាន់តែគាត់បរិຫານអារម្មណ៍ថាគាត់អត់ពេញចិត្តគាត់ចង់សំណពរអីរីករដ្ឋភិបាលដកថយមកវិញពីអាកិច្ចសហប្រតិបត្តិការតំបន់ត្រីកោនរួមគ្នាហ្នឹងបាទអានេះមតិ2នៅក្នុងហ្នឹងបាទ1ក្រុមប្រឆាំងកាប់មុខគេចោទថាកាត់ដីឲ្យយួនដោយឡែកមតិបងប្អូនយើងមួយចំនួនទៀតគាត់និយាយថាគាត់មិនពេញចិត្តគាត់ចង់សំណពរឲ្យរដ្ឋាភិបាលដកខ្លួនចេញពីហ្នឹងបាទតែមួយចំនួនភាគច្រើនគឺគ្រប់ត្រួតឲ្យរដ្ឋាភិបាលបន្តដើម្បីឲ្យមានការអភិវឌ្ឍវាមានមតិ3នៅក្នុងហ្នឹងបាទឥឡូវនេះយើងព្យាយាមបញ្យលមតិទី1អាខុសគេនោះអាថាកាត់ដីឲ្យយួននោះរឿងកាត់ឡើង25ហើយរឿងកាលឡើង25ឆ្នាំហើយណាមកដល់ម៉ោងនេះរាជរដ្ឋាភិបាលខិតខំបោះបង្គោលព្រំដែនដើម្បីអីដើម្បីព្រំដែនគង់វង្សដើម្បីកុំឲ្យបាត់បង់ទៀតបាទគេស្ដាប់មិនស្ដាប់រឿងរបស់គេខ្ញុំនិយាយបញ្យលបងប្អូនយើងដែលមានហេតុមានផលហើយខ្ញុំក៏ទទួលយកដែរមតិបងប្អូនយើងមាន3នៅក្នុងបណ្ដាញសង្គមទី1គ្រប់ត្រួតទី2កដាលពាក្យកដាលនេះគឺគាត់មិនគ្រប់ត្រួតហើយក៏គាត់មិនចោតតែគាត់សុំឲ្យដកខ្លួនថយតែពួកអកាប់មុខគេថាកាត់ដីអយុនបាទពួកលាពណ៌ទាមទារកាត់ដីអយុនតែយើងកាត់ដីអយុនវាអត់មានបាទវាអត់មានពីពួកខ្ញុំនៅមណ្ឌលគិរីហ្នឹងដីខ្ញុំច្រើនណាស់នៅមណ្ឌលគិរីបាទបើកាត់ឲ្យយួនមែនខ្ញុំភ័យបាត់ទ្រព្យខ្ញុំបាត់លុយខ្ញុំផ្ទះខ្ញុំនៅហ្នឹងណាផ្ទះខ្ញុំនៅជិតព្រំដែនវៀតណាមហ្នឹងខ្ញុំមិននាំមនុស្សទៅទិញដីច្រើនណាស់នៅមណ្ឌលគិរីនាំបងប្អូនយើងទៅធ្វើផ្ទះច្រើនណាស់នៅព្រំដែនដើម្បីអីទី1ខ្ញុំបានចំណេញ2ចំណេញទី1ខ្ញុំទិញដីលក់ដីខ្ញុំចំណេញលុយទី2ខ្ញុំងំគ្នាតែកសាងផ្ទះនៅតាមព្រំដែនច្រើនវាចំណេញរួមចំណែកការពៀព្រំដែនយើងការពៀទឹកដីយើងមនុស្សមួយចំនួនមើលមិនឃើញគំនិតជ្រៅអស់ហ្នឹងទេយើងធ្វើផ្ទះនៅទីនោះច្រើនគឺការពៀព្រំដែនការពៀដីរបស់យើងហើយមិនមែនស្នេហាជាតិទេលើកដល់ Facebook អត់ធានតែនៅក្នុងផងណាខ្ញុំចំណាយលុយទៅទិញដីធ្វើនៅក្នុងដោយសារខ្ញុំមើលឃើញពីគម្រោងការអភិវឌ្ឍរបស់រាជរដ្ឋាភិបាលជាពិសេសទៅលើអេកូអរិញអភិវឌ្ឍវិស័យអេកូទេសចរណ៍នេះ2021 2035អញ្ចឹងយើងនាំគ្នាទៅទិញទៅទិញហើយ
យើងអភិវឌ្ឍទៅមិនបាច់អភិវឌ្ឍអីទេធ្វើតែផ្ទះលំហែនៅក្នុងទៅយ៉ាងហើយអ្នកក៏យកបង្កើតការងារឲ្យមនុស្សមកគ្រួសារនៅក្នុងបានដែរគាត់មានប្រាក់ខែគាត់មានប្រាក់អីខ្ញុំឲ្យមានមនុស្សមានប្រាក់ខែនៅយាមផ្ទះខ្ញុំដីខ្ញុំបាទអត់ដឹងទេមិនមែនខ្ញុំបោះទៅមណ្ឌលគិរីរាល់ថ្ងៃខ្ញុំទៅដើរលេងទេណាខ្ញុំទៅរកស៊ីចំណេញលុយផងខ្ញុំទៅបោះទីតាំងនៅតាមព្រំដែនដើម្បីការពារដីយើងផងហើយមិនគេថាខ្ញុំត្រូវផងមិនគេថាខ្ញុំក្បត់ជាតិហ៎ហើយពួកឯងអ្នកស្នេហាជាតិមួយចំនួនជេរខ្ញុំហ្នឹងហ៎បានប្រយោជន៍ស្អីធ្វើបានទៅខ្ញុំហ៎មានខ្ទមមួយនៅព្រំដែនហ៎ខ្ញុំមានផ្ទះឃើញខ្ញុំប្រមូលបងប្អូនទៅលេងម្ដងរាប់សិបអ្នកណាដើម្បីអីអូគេស្គាល់ថាហ្នឹងដីខ្មែរយើងយ៉ាងទៅទៅមែនឡើយខ្ញុំចង់វិលត្រឡប់ទៅអតីតកាលបន្តិចពីព្រោះការចោតប្រកាន់ដកអាក្រក់ដែលចោតថារីរដ្ឋបាលកាត់ដីអាយុនេះធ្វើឲ្យខ្ញុំនឹកឃើញទៅដល់ការឈឺចាប់ឆ្នាំរដ្ឋប្រហារ70 18មីនា70បាទ18មីនា70គេបានបង្កើតព័ត៌មានផ្សេងផ្សេងមួយដោយមានក្រុម CIA នៅពីក្រោយជំរុញថាសម្ដេចតាយើងកាត់ដីអាយុនអញ្ចឹងគេបើហូតផលិតចេញជាចម្រៀងណាស្ដេចអីណាកាត់ឲ្យយកកងក្បត់ជាតិសាសនាអញ្ចឹងទៅណាដើម្បីលៀបពណ៌ចោតប្រកាន់ប្រមាថទៅលើណាសម្ដេចតានៅយើងនេះនាំគ្នាធ្វើរដ្ឋប្រហារតលាក់សម្ដេចតាសួរថាពេលដែលលន់នល់ឡើងមកមានតែលើកទ័ពទៅវាយយួនយកដីវិញហ៎អត់មានទេលៀបពណ៌សត្វសាដីពេលដែលសម្ដេចតាគ្រប់គ្រងដឹកនាំមានបាត់ដី1ម៉ែត្រទេបងប្អូនពិចារណាកន្លែងហ្នឹងទៅនៅពេលដែលគេលោះចោតសម្ដេចតាលៀបពណ៌សម្ដេចតារហូតដល់ផលិតចេញជាបទចម្រៀងនឹងចង់ក្រោយសហការជាមួយអាមេរិកធ្វើរដ្ឋប្រហារសម្រាប់សម្ដេចតាថាបាត់ដីសម្ដេចកាត់ដីឲ្យយកកងក្បត់ជាតិសាសនាទីបំផុតនៅពេលលន់នល់ឡើងមកថាតើលន់នល់មានបានលើកទ័ពទៅវាយយួនយកដីវិញអត់មានទេបើអត់មានមានន័យថាដីខ្មែរអត់មានបាត់បង់ទេអញ្ចឹងការចោតប្រកាន់លៀបពណ៌របស់ក្រុមលន់នល់របស់ក្រុម CIA សិតតែជាការលៀបពណ៌ដើម្បីតម្លាក់សម្ដេចតាតែប៉ុណ្ណោះបាទតែតែប៉ុណ្ណឹងណាឥឡូវមកដល់ម៉ោងនេះប្រវត្តិសាស្ត្រច្រើនដែរកើតឡើងសារជាថ្មីគេចង់ដួលរំលំរីករដ្ឋាភិបាលគេស្កឹះរឿងទឹកដីយកមកនិយាយភាសាទៀតវាអត់មានផុសតាងណាដែលបញ្ជាក់ថាអេបើមានតាទាហានយួនម្នាក់ពីរនាក់នៅដាក់ដាំនៅភូមិខ្ញុំហ្នឹងក៏ខ្ញុំអត់ចិត្តដែរពួកខ្ញុំទៅនៅក្នុងខ្ញុំចេញចូលបងប្អូនឃើញខ្ញុំមិនដែលលាក់ខ្ញុំប្រហែលក្នុង Facebook TikTok ក្រៃអីក្តីខ្ញុំទៅដល់លេងនៅក្នុងខ្ញុំឃើញដាក់ដាំនៅទេសភាពវាស្អាតគៀកព្រំដែនមានបរិយាកាសល្អយើងស្រឡាញ់ទឹកដីយើងណាចំណាយលុយទៅទិញធ្វើផ្ទះនៅក្នុងណាមិនមែនទៅដើម្បីទៅទៅទេណាការពារទឹកដីនៅក្នុងណាទៅបោះឈរជើងនៅក្នុងណាណាបាទឥឡូវបងប្អូនទៅគិតមើលបើមណ្ឌលគិរីរត់ហើយបើរតនគិរីត្រឡងខ្ញុំឲ្យខ្ញុំនេះរួមគ្នាធ្វើចការទៅរៀនឲ្យកូន10ហិកតា
ឆ្នាំក្រោយទៅបេះផលហើយគ្មានយួនណាមកត្រួតត្រាខ្ញុំទេណាកូនខ្ញុំកូនភាសាខ្ញុំនៅរដ្ឋនគរីកូនប្រុសខ្ញុំនៅរដ្ឋនគរីលោកសាំងលោកអីនៅនោះធ្វើចការធ្វើអីនៅនោះណាមានយួនមកពីណាហើយមកចង់ដល់តលៀបពោះអញ្ចឹងហ្នឹងហើយបងអញ្ញាយកម្ពុជា4ខែតណ្ដាលខ្មួយយល់ខ្ញុំបញ្យល់នេះគឺខ្ញុំបញ្យល់បច្ចៈឲ្យច្បាស់ថាខេត្តនេះអត់មានបានកាត់ទៅឲ្យយួនទេគ្រាន់តែមានកិច្ចសហប្រតិបត្តិការរួមគ្នារវាងព្រំដែនទាំង3ហ្នឹងបាទនៅប៉ោយប៉ែតយើងមានទេតោះ MOU សហប្រតិបត្តិការខេត្តជាប់ព្រំដែនគ្នាហ្នឹងមានទេតោះបាទវាអត់មានទេត្រូវបាត់បង់ទឹកដីមកដល់ម៉ោងនេះណាហើយរាជរដ្ឋាភិបាលខំដឹកនាំតាំងពី79ហូមដល់សប្តាហ៍ថ្ងៃនេះបើមិនយកចិត្តទុកដាក់អំពីបញ្ហាទឹកដីមកដល់ម៉ោងនេះយើងមិនមែនកើតដល់មនុស្ស7ដង10លានណាដីយើងនៅតែទលាយទេបាទខ្ញុំអត់មាននិយាយពីអត់យួនទេយួនមានមិនអត់ទេវាមានអាស្របច្បាប់វាមានអាខុសច្បាប់ណាខ្ញុំមិនដែលបដិសេធថាអត់យួនទេធ្វើម៉េចប្រទេសជាប់ជិតខាងគ្នាហ្នឹងដូចតែខ្មែរយើងទៅយួនខ្មែរយើងទៅថៃវាមានចេញវាមានចូលទៅវិញទៅមកអញ្ចឹងយើងទៅធ្វើម៉េចតែយើងមានច្បាប់គ្រប់គ្រងថាអញ្ចឹងត្រឡប់មកវិញចង់ឲ្យបងប្អូនទាំងអស់មានការជឿជាក់ទៅលើការដឹកនាំរបស់សម្ដេចកបដីនាយករដ្ឋមន្ត្រីថាសម្ដេចកបដីនាយករដ្ឋមន្ត្រីប្រមុខរាជរដ្ឋាភិបាលគឺបដិញ្ញាការពារទឹកដីមិនឲ្យមានការបាត់បង់ទេកុំភ័យកុំព្រួយរឿងបាត់បង់ទឹកដីបាទមិនឲ្យបាត់ទេបាទយើងត្រូវមានការជឿជាក់ហើយសម្ដេចដែលចូលដឹកនាំពីមុនកន្លងមកនេះក៏គ្មានការបាត់បង់ទឹកដីណាមួយដែរមានតែការខិតខំធ្វើយ៉ាងណាបោះប្រគល់ព្រំដែនឲ្យបានចាប់ចប់ដើម្បីរក្សាបាននៅណាព្រំដែនជាក់លាក់មួយដើម្បីកុំឲ្យកូនខ្មែរលៀបពណ៌គ្នាឆ្លោះគ្នាដោយសារតែបញ្ហាទឹកដីតទៅមុខទៀតបើនិយាយបើរាំងស៊ីវិញជាមួយកុកសវីដេអូមានតាខ្ញុំមិនបាច់បញ្ចេញខ្ញុំគ្រាន់តែនិយាយសង្ខេបមិនតន់បានអំណាចហងហ៊ានចុកកិច្ចព្រមព្រៀងជាមួយកុកសប្រគល់ខេត្តទាំងអស់នោះឲ្យទៅយួនបើគេជាប់ឆ្នោតបាទឥឡូវយើងទៅធ្វើម៉េចអភិវឌ្ឍកន្លែងណាប្រឆាំងកន្លែងហ្នឹងអភិវឌ្ឍកន្លែងណាប្រឆាំងកន្លែងហ្នឹងហាធ្វើប្រជាជនក៏នាំវាប្រឆាំងអភិវឌ្ឍតាមព្រំដែនក៏នាំវាប្រឆាំងហើយចុះអ្នកឯងស្នេហាជាតិរបៀបម៉េចចង់ឲ្យជាតិទាំងបានរបៀបម៉េចយើងអភិវឌ្ឍធ្វើម៉េចឥឡូវខ្ញុំមិនមែនបញ្យល់ពីបំណងគេទេការយល់ឃើញរបស់ខ្ញុំគេមានព្រួយមួយបានបានសត្វពីរគោលដៅដែលពួកក្បត់ជាតិសំរងស៊ីបដិទ្ធព័ត៌មាននេះឡើងទី1ចង់ឲ្យមានចលាចលក្នុងប្រទេសក្នុងន័យប្រើកម្លាំងមហាជនទម្លាក់រាជរដ្ឋាភិបាលតាមរយៈការលាបពណ៌រដ្ឋាភិបាលកាត់ដីឲ្យយូន4ខែនេះគោលដៅគេទី1ទី2គេចង់បំផ្លាញផែនការគម្រោងប្រជិកហ្វូណនដែលចូលដែលគ្រងសម្ពោធថ្ងៃ5សីហាខាងមុខនេះណាកុំឲ្យលេចធ្លោបាទនេះផែនការរបស់គេដែលគេចង់បំផ្លាញពីព្រោះគម្រោងប្រជិកហ្វូណនដែលចូលនេះគឺ
ទទួលបានការគ្រប់គ្រងគ្រប់ទឹកគ្រប់ដីពីគ្រប់មជ្ឈដ្ឋានទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រសំខាន់ហើយនឹងคล้ายទៅជាសំណងប្រវត្តិសាស្ត្រណាដែលដូចផ្ដើមឡើងដោយសម្ដេចតេជោហ៊ុនសែននិងបន្តអនុវត្តគម្រោងដោយសម្ដេចធិបតីហ៊ុនម៉ាណែតណាប្រជាជននេះថ្ងៃក្រោយដូចមានបងប្អូនយើងជាច្រើននិយាយរួចហើយថាយើងទាំងអស់គ្នាកើតមិនតាន់សម័យអង្គរទេតែយើងមានមោទនភាពដែលយើងកើតតាន់សម័យតេជោណាប្រជាជននេះគឺមានតម្លៃធំធេងណាអញ្ចឹងទោះបីគេចង់បង្កើតព្រឹត្តិការណ៍លៀបពណ៌ចោតប្រកាន់រឿង25ឆ្នាំមុនណាយើងមិននិយាយវាតាមមកនិយាយថ្ងៃជិតប្រជាជននេះសម្ពោធយើងមិនឆ្ងង់ហើយឥឡូវនេះយើងខំបញ្យល់យ៉ាងណាក៏មិនស្ដាប់អញ្ចឹងហើយបានខ្ញុំសូមគាំទ្ររាជរដ្ឋាភិបាលដែលប្រកាន់យកនៅវិធានការច្បាប់ចាប់អ្នកបំពុលសង្គមដាក់គុកគុំលើកលែងគុំអត់អោនគុំយកយល់សោះខ្ញុំគាំទ្រណាប្រសាសន៍របស់សម្ដេចដែលចូលខ្លាំងណាវិធានការច្បាប់ដើម្បីរក្សានៅស្ថិរភាពសម្រាប់ក្របសង្គមគ្មានឲ្យពួកឯង4 10នាក់នឹងមកកោណាសភាពការប្រទេសមកចង់បំផ្លាញសន្តិភាពសម្រាប់មនុស្ស7 10នាក់ទេបាទអត់មានអាចមកធ្វើអញ្ចឹងទេណាអត់មានមកធ្វើអញ្ចឹងទេថ្ងៃមួយថ្ងៃអង្គុយតលៀបពណ៌អានេះយួនអានេះកាត់ដីកន្លែងនេះអានេះកាត់ដីកន្លែងនោះដបងហាំងចូលទៅតាមព្រំដែនតិចតិចឥឡូវវានិយាយប្រដថា4ខែបាទនិយាយ4ខែបងប្រាប់ថាប្រទេសខ្មែរផងថាណាឥឡូវមានតែច្បាប់ទេស្រួលណាមានតែច្បាប់ទេទើបអាចរក្សានៅសន្តិសុខសណ្ដាប់ធ្នាប់សង្គមបានប្រទេសមួយគេមិនបើនិយាយពីសេរីភាពស្រុកខ្មែរដាច់ពំធៀបទេខ្ញុំអរថ្ងៃខ្ញុំឃើញឲ្យសេរីភាពខ្លាំងជ្រុលស្អីតិចទាញ Facebook Live ស្អីតិចទាញ Facebook ស្រែកណាខ្ញុំចង់ឲ្យមានច្បាប់គ្រប់គ្រង Facebook ទៀតឡើងវាញ៉ែញ៉ៃអាណាតបតៃពេកបាទបាក់សិតឲ្យដាច់ពង្រៀបពេកដល់ពេលឲ្យសិតដាច់ពង្រៀបប្រហើនតប្រហើនមានអីប្រហើនគុកអាមួយនោះតំចេញពីគុកឲ្យចូលគុកទៀតអញ្ចឹងត្រឡប់មកវិញឈប់នាំគ្នាជ្រួលច្របល់រឿងកិច្ចសហប្រតិបត្តិការរួមគ្នានៅតំបន់ត្រីកោណរវាងកម្ពុជាវៀតណាមឡាវ LCV ទៅពីព្រោះរាជរដ្ឋាភិបាលជាពិសេសសម្ដេចតេជោដែលជានាយករដ្ឋមន្ត្រីពេលនោះបានគិតគូរអត់ណាស់បើគ្មានអាហ្នឹងទេយើងអត់មានផ្លូវល្អប្រើដូចសង្ហ័យទេយើងអត់មានការអភិវឌ្ឍន៍ហៃដីឥឡូវនៅមណ្ឌលគិរីខ្ញុំប្រាប់ណាដីមណ្ឌលគិរីដីស្រីណាពីមុនណាឲ្យគេអត់យកទេណាសួរអ្នកមណ្ឌលគិរីបណ្ដឹងបងប្អូនជនជាតិដើមភាគតិចនៅមណ្ឌលគិរីច្រើនណាស់សួរនាំនាងជីកទៅសម្ភារទៅសួរណា20ឆ្នាំមុនដីនៅមណ្ឌលគិរីឲ្យគេកាត់យកទេទី1ផ្លូវទៅអត់ដល់ផ្លូវពិបាកខ្លាំងបងប្អូនមើលឃើញរូបភាពហើយអញ្ញាញ៉ៃមែនទេផ្លូវពិបាកខ្លាំងនេះតាំងពីមានកិច្ចសហប្រតិបត្តិការអភិវឌ្ឍតាមរបបផងដែរមកយើងមានផ្លូវទៅឥឡូវខ្ញុំមណ្ឌលគិរីពេលខ្លះខ្ញុំទៅល្ងាចថ្ងៃខ្លះខ្ញុំទៅវិញល្ងាចបាទខ្ញុំបើកទៅដល់4ម៉ោងឯង4ម៉ោងកន្លះពេលខ្លះអញ្ចឹងខ្ញុំទៅដល់នោះខ្ញុំធ្វើការចប់សពគ្រប់ខ្ញុំបកមកវិញប
លឹងយេខេតមួយដែលខ្ញុំចាំដូចទេពេលខ្លះទៅតាមវៀតណាមដូចពីយកបានទៅដល់វៀតណាមអឺបានទៅដល់មណ្ឌលគិរីព្រោះយើងអត់មានផ្លូវពេលដែលយើងមានសង្គ្រាមពេលដែលស្រុកយើងមិនទាន់មានការអភិវឌ្ឍអោផ្លូវទៅអត់ឃើញទេបាទបោះអោផ្លូវទៅអត់ឃើញទេឥឡូវដីមណ្ឌលគិរីថ្លៃណាស់បងប្អូនថ្លៃណាដីមណ្ឌលគិរីឥឡូវថ្លៃអញ្ចឹងណាខ្ញុំសំណូមពរឲ្យបងប្អូនអ្នកស្រឡាញ់ជាតិអ្នកស្រឡាញ់ទឹកដីតោះតរដីមណ្ឌលគិរីមកខ្ញុំខ្ញុំមិនមែននិយាយលេងទេខ្ញុំនិយាយមែនមែនខ្ញុំនៅសុកសុកខ្ញុំទៅទិញដីនៅមណ្ឌលគិរីទៅលក់ដីនៅមណ្ឌលគិរីទៅធ្វើផ្ទះនៅមណ្ឌលគិរីទេខ្ញុំចេះស្នេហាជាតិទេតាមែនស្នេហាជាតិអីតាពួកបងប្អូននៅលើ Facebook ប្រហែលអ្នកហ្នឹងហ៎ដោយសារខ្ញុំទៅខ្ញុំចំណេញលុយហោះខ្ញុំចំណេញជួយការពារទឹកដីរបស់ខ្ញុំផងខ្ញុំនៅលើហ្នឹងតាយូរណាស់មកយកដីខ្ញុំយើងនាំវាទៅស្រែកទៅក្នុង Facebook ហ្នឹងបានប្រយោជន៍ស្អីទៅធ្វើផ្ទះដូចខ្ញុំហ៎សំតាក់សំសបៃខ្វះទេបងប្អូនយើងទៅនៅពេជ្រព្រំដែនដាក់ដាំឥឡូវនៅដាក់ដាំឥឡូវមានមនុស្សទៅនៅធ្វើច្រើនឥឡូវតាមខ្ញុំដឹងគេកំពុងធ្វើកាស៊ីណូពងអាធ្វើអាគីស្កឹមស្កៃច្រើនអេសុខកំណត់នៅព្រៃវែងមិនធ្វើផ្ទះនៅព្រៃវែងទៅធ្វើអីដល់មណ្ឌលគិរីអាធ្វើនៅព្រៃវែងគេថាយើងអត់ទៅជួយការពារព្រំដែនឡើយតែយើងទៅធ្វើផ្ទះនៅព្រំដែនយើងជួយការពារដីយើងចឹងហ្នឹងហើយអរគុណណាស់ខ្ញុំសូមនិយាយរឿងហ្នឹងចង់ឲ្យបងប្អូនយើងទទួលស្គាល់ទី1ទទួលយកនៅការបកស្រាយពន្យល់របស់សម្ដេចតេជោពីព្រោះរឿងនេះរឿងប្រយោជន៍ជាតិបើធ្វើទៅវាអត់មានប្រយោជន៍ជាតិសម្ដេចតេជោលោកមិនធ្វើទេហើយកំភៃថាបាត់បង់ទឹកដីបងប្អូនខំរៀនខំសូត្របកកានចំណេះឲ្យរឹងមាំឲ្យខ្លាំងតែបើយើងមានចំណេះទន់ខ្សោយនេះឆាប់ឈួលឆាប់ឆេះតាមគេអញ្ចឹងអានេះហើយជាបើរឿងបរំខ្លាច់ណាផ្លាច់បាត់ទឹកដីនេះបើចំណេះដូចយើងគេគ្រាន់តែប្រហោះព័ត៌មានคล้ายๆមកបន្តិចយើងនាំគ្នាแชร์បន្តដោយគ្មានការពិចារណានេះជាចំណុចគ្រោះថ្នាក់បាទចំណុចគ្រោះថ្នាក់របស់យើងគឺចំណុចដែលយើងអត់ចារណាខ្វះការគិតខ្វះការសិក្សាស្វែងយល់គេគ្រាន់តែប្រឆាំងហើយកាត់ឯពួនទូផឹងពេញ Facebook បាទអត់ទេណាខំអភិវឌ្ឍខ្លួនឯងរៀនសូត្រឲ្យចេះដឹងដើម្បីយើងងាយស្រួលនឹងពិចារណានៅគ្រប់រឿងហេតុនីមួយនីមួយហើយយើងមិនចេះត្រូវស្ដាប់អ្នកចេះដែលបានបញ្យល់យើងកុំឲ្យរឿងជាតិប៉ុណ្ណាណីត្រូវការនិយាយពេលវេលាច្រើនឲ្យយើងស្ដាប់យើងអត់ស្ដាប់យើងនាំគ្នាទៅជឿតែអាគេកសេសេតជឿ2 3កតរួចហើយប្រើពាក្យប្រមាថខ្ញុំឃើញភាគច្រើនខ្ញុំអានហ្វ្រេមមកជិត100នេះគេថាយើងម្ចាស់ទឹកម្ចាស់ដីកូនខ្មែរមានសិទ្ធិនិយាយបញ្ហាជាតិរបស់យើងរឿងអីនិយាយបានត្រូវនេះនិយាយបានកូនខ្មែរមានសិទ្ធិនិយាយបញ្ហាជាតិរបស់ខ្លួនប្រទេសរបស់ខ្លួនបានប៉ុន្តែសូមឲ្យនិយាយការពិតនិយាយឈរនៅលើមូលដ្ឋានត្រឹមត្រូវមិនមែននិយាយរឿងលៀបពណ៌មូលបង្កាច់ចោតប្រកាន់គ្មានផុសតាងអានោះគេហៅថាមិនមែននិយាយអំពីបញ្ហាជាតិទេគេហៅយើងនិយាយលៀបពណ៌និយាយមូលបង្កាច់និយាយប្រឌិតព័ត៌មានផ្សេងផ្សេងវាខុសច្បាប់យើងនិយាយទៅចង់និយាយពីអីបញ្ហាជាតិនិយាយទៅឲ្យតែយើងដឹងច្បាស់
យើងមានផលតាងច្បាស់យើងមានឯកសារច្បាស់យើងនិយាយទៅអត់មានណាហាមគាត់យើងទេខ្ញុំគាំទ្រឯបណ្ឌិតគិនភីគាត់និយាយប្រសុំមិញទៅសេបបានល្អណាឥឡូវយើងទៅយើងទៅស្នេហាជាតិទៅម៉េចបើស្អីក៏យើងអត់ចេះយើងស្អីក៏យើងអត់ដឹងចឹងណាយកអារម្មណ៍របស់ខ្លួនហ្នឹងតែស្គាល់តាមគ្នាហើយយកមកខឹងយកមកស្អប់ណាយើងទៅធ្វើម៉េចចឹងសូមឲ្យបងប្អូនយើងអភិវឌ្ឍខ្លួនឯងតាំងរៀនសូត្រថែមទៀតដើម្បីស្វែងយល់កុំឲ្យងាកបន្តិចតែស្គាល់តាមគេណាបូកការអភិវឌ្ឍព្រំដែននេះសំខាន់ណាស់យើងមានផ្លូវជុំវិញព្រំដែនរបស់យើងហ្នឹងគឺដើម្បីការពារព្រំដែនហើយបើយើងមិនអភិវឌ្ឍព្រំដែនទុកឲ្យគេយកអស់ម្នាក់ស្រឡាញ់តែព្រំដែននៅក្នុង Facebook អត់ហ៊ានទៅជន់ព្រំដែនផងណាទៅធ្វើផ្ទះទៅខ្ញុំមើលទៅធ្វើផ្ទះនៅដាក់ដាំទៅព្រំដែនខាងណាមួយខ្ញុំមើលខ្ញុំអ្នកនៅព្រំដែននៅជិតព្រំដែនហ្នឹងបាទមកនៅមើលខ្ញុំមកបាទហើយយើងអត់នៅក្នុង Facebook ហ្នឹងហើយសម្ដេចបញ្យល់2ម៉ោងអត់ស្ដាប់ទៅជឿអាពាក្យ2 3បន្ទាត់និយាយទៅរឿងជាតិរឿងអីយើងនិយាយទៅតែនិយាយឲ្យមានផុសតាងនិយាយឲ្យមានមូលដ្ឋានណាមិនមែនយកអារម្មណ៍មកនិយាយទេពីព្រោះវាកាលណាយើងយកនិយាយរឿងអត់ពិតបណ្ឌិតព័ត៌មានខ្លាំងខ្លាយចលាចលសង្គមច្បាប់គេមិនអត់អត់ដល់យើងទេហើយពេលគេចាប់គំថាប្រជាមែនគ្រាន់តែគេឲ្យសិតយើងខ្លាំងណាឥឡូវបងប្អូនទាំងអស់គ្នាកំពុងតែមើលខ្ញុំមានតែអ្នកប្រជាមានតែអ្នកគ្រប់គ្រងឥឡូវសំខាន់សួរអ្នកប្រជាបើគេប្រជាគេមិនឲ្យនិយាយលេង Facebook មិនបានជឿខ្ញុំមិនបានក៏មិនខឹងខ្ញុំមិនកើតអានឹងសិតរបស់យើងហ្នឹងបងបាទអានឹងសិតអីឬសិតដាច់បង្ហៀពេកបាទចង់ជេរណាហោះ Facebook ជេរហ្នឹងចង់ខឹងអាណាចូលខមមិនជេរខ្វោកទៅខ្វះស្អីពេញអាហ្នឹងហើយចង់បានសិតប៉ុណ្ណាទេនោះនឹងឥឡូវយកនេះសូមបញ្ចប់ការไลฟ์សូប៉ុណ្ណឹងហើយសូមអរគុណបងប្អូនដែលបានចូលមើលហើយសូមជម្រាបលាជួបគ្នានៅថ្ងៃក្រោយទៀតសូមសម្ដែងល្អ